ូមអរព្រោះជួយចុច Subscribe លើ Channel របស់ខ្ញុំមួយផងហើយកុំភ្លេចដាក់រូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីមុនគេ I'm Batman មកនេះមកស្លុយវាយវាមើល Hello អរព្រោះអ្នកស្វាគមន៍សាជាថ្មីមកកាន់វីដេអូថ្មីអូខេយើងថ្ងៃនេះមកធ្វើវីដេអូ Mobile Legend ទៀតហើយអ្នកនរគ្នាឃើញថាថ្ងៃនេះខ្ញុំវាយរែងទៀតហើយគឺថ្ងៃនេះខ្ញុំ team up ជាមួយខ្មែរយើង4នាក់ក៏ដូចជាមិត្តរួមមិត្តជាប់ប្រទេសយើងម្នាក់ដែរបាទអញ្ចឹងថ្ងៃនេះអ្នកនរគ្នាគឺ hero សំណប់ខ្ញុំគឺ Saber នេះឯងបាទខ្ញុំនឹងយក Saber លេងទៀតបាទបាទដូចឃើញវីដេអូមុនអញ្ចឹងបាទចាញ់គេស្ទឹកមុខតែម្ដងងើបអត់រួចទេអ្នកនរគ្នាភាសា team លេងអត់ជា team ទេលេងអត់ត្រូវដៃគ្នាឃើញថាគេស៊ីឡើងដល់លូវិញអាគេវាយឡើងដល់ក្នុងទីតែម្ដងអញ្ចឹងចៅយុទ្ធនាការលើកនេះខ្ញុំអាចយកជ័យជំនះជូនក្រុមទៀតបានទេអ្នកនរគ្នាខ្ញុំថ្ងៃនេះខ្ញុំនឹងលេង server ឲ្យស្ទាវឲ្យអ្នកនរគ្នាឃើញម្ដងបាទអឺជាក់ផងដែរ Mobile Legend នេះខ្ញុំលេងយូរណាស់ដែរហើយប៉ុន្តែខ្ញុំបានប្រឈប់វាលេងវិញហើយថាតែវា internet lag វា lag ពេកដោយសារយប់ឡើងយើងដឹងហើយ smart ពិបាកលេងអញ្ចឹងវាលេងចុះ lag ទៅពេកអញ្ចឹងខ្ញុំក៏អស់ចិត្តវិភាក៏ងាកមកលេងបាល់ប៉េះវិញអញ្ចឹងណាតែឥឡូវដោយសារតែគ្នាយើងខ្លះក៏ឆាតមកប្រូលេង Mobile Legend ប្រូលេង Mobile Legend អញ្ចឹងអញ្ចឹងខ្ញុំសម្រេចចិត្តថាបញ្ចូលហ្គេមនេះនៅក្នុងគិតជា content ថ្មីមួយសម្រាប់ YouTube Channel របស់ខ្ញុំខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងចូលចិត្តខ្ញុំនឹងព្យាយាមបំពេញតម្រូវការរបស់អ្នកនរគ្នាប៉ុន្តែ content main content របស់ខ្ញុំគឺនៅតែជាបាល់ប៉េះ2019ដដែលខ្ញុំនឹងត្រូវព្យាយាមធ្វើផាច់អាវថ្មីថ្មីអាវក្រុមខ្មែរច្រើនទៀតគឺខ្ញុំនៅតែបន្តការធ្វើនេះគ្រាន់តែជាការ add content ខ្លះខ្លះនៅពេលដែលខ្ញុំអត់មានវីដេអូថ្មីនៅលើប៉េះគណៈពេលដែលខ្ញុំកំពុងធ្វើផាច់អីចឹងគឺអត់មានវីដេអូថ្មីអញ្ចឹងអញ្ចឹងខ្ញុំសុខចិត្តយកវីដេអូនេះដើម្បីទុក upload ជារៀងរាល់ថ្ងៃអ្នកនរគ្នាបានទស្សនាអូខេកុំនិយាយច្រើនបាទថ្ងៃនេះ server សុំដើរផ្លូវក្រោមហើយបាទគេខ្ញុំចូលចិត្ត up ដំបូង up skill ទី1ហើយខ្ញុំនឹងទៅទិញរបស់បែបលក្ខណៈ recommend បាទខ្ញុំអត់ចូលចិត្តរើសរបស់ឲ្យដំបូងគឺអត់បញ្ហាពួកខ្ញុំទេគឺថ្ងៃនេះគឺនិយាយទៅ hero មួយចំនួនខ្ញុំស្គាល់ឈ្មោះបាទស្គាល់ដូចមួយចំនួនស្គាល់ឈ្មោះមួយចំនួនក៏ខ្ញុំរៀងភ្លេចឈ្មោះដែរអញ្ចឹងបើសិនជាខ្ញុំនិយាយឈ្មោះ hero ខ្លះអត់ត្រូវអញ្ចឹងសូមគុំប្រកាន់ខ្ញុំអីណាគឺខ្ញុំបានរៀងភ្លេចហើយខ្ញុំខានលេងវាយូរហើយបាទដូច hero ឆាចកនេះខ្ញុំភ្លេចឈ្មោះអញ្ចឹងបាទខ្ញុំចាំតែមីយ៉ាទេមីយ៉ាចាំអាលូកាតក៏ស្គាល់hero នឹងខ្ញុំភ្លេចឈ្មោះមែនបាទហើយ hero ម្នាក់ស្រីនឹងចានេះក៏ភ្លេចឈ្មោះដែរបាទខ្ញុំមកជាស្រីបាទដោយសារតែខ្ញុំទុកចាប់ដើមលេងថាថ្មីទៅពេលអញ្ចឹងរឿងភ្លេចក្លៀងច្រើនណាស់អូខេថ្ងៃនេះខ្ញុំ team up ជាមួយ Ninja ដូចជា Hanabi បាទបាទចាប់ផ្ដើម Lucas C បាទតែ Lucas Steel ពិបាកលេងហ្នឹងបាទខ្ញុំ team up មកក្រោមអាសាប៊ើខ្ញុំពីច្រាំងបដាកដាលដាល់អត់កើតទេតោះទៅដាល់ក្រោមអេចូលដំបូងលេងចឹងមកបាទអត់កើតទេបាទវាសយសង្ស័យហ่ะ team នេះប្រហែលជាស្ងួនបាទឃើញថាឆ្កែចកមកហើយបាទមីយ៉ាក៏បាញ់ញឹកដែរអត់អីទេបាទដកតបសិនបាទបាទសាស៊ីឡុងស៊ីឡុងខ្ញុំមកស៊ីវិញហើយបាទឃើញថា hero មួយចូលកតុកប្រៃយ៉ាំហក់ប្រៃកាយតែម្ដងបាទបាទកំភៃអ្នកនរគ្នា level 4ខ្ញុំចូល C ឲ្យមើលបាទ internet កូនតិចបាទມັນបញ្ហាទេអ្នកនរគ្នាស្គាត់មាន skill ប្រយោលខ្ញុំក៏មាន skill ប្រយោលអា Lucas C ទៀតហើយបាទគេថា Lucas កុំឲ្យគាត់មានបាទតែមានពិបាកបន្តិចអត់ខ្លាំងដល់ last skill គាត់បើកធៀមបានឡើងបានភាគរយបាទគឺវាយអត់ឈ្នះមួយស្មានគឺវាយឈ្នះបាទបាទ internet កូនទៀតហើយខ្ញុំស្អប់តែលេងហ្គេមហ្នឹងវាថាអ៊ីនធឺណិតវា lag ពេកបាទឃើញទេអ្នកនរគ្នា lag មែនតើពេលគ្រាន់តែមកវិញ hero ខ្ញុំមកបាត់ហើយយ៉ាងមកអែមអ៊ីនធឺណិតមកខ្វាច់នេះអែមមែនតើអញ្ចឹងបាទខ្ញុំអត់ចូលចិត្តលេងអ៊ីនធឺណិតអត់ចូលចិត្តលេងសោះហ្មងបាទវាថាអ៊ីនធឺណិតធ្វើស៊ីមែនតើខ្ញុំលើកហេតុដែលខ្ញុំបានបោះបង់ហ្គេមហ្នឹងអស់មួយរយៈពេលធំដោយសារតែបញ្ហាអ៊ីនធឺណិតហ្នឹងអ៊ីនធឺណិតពេលខ្លះវាគោខ្ញុំមែនតែពេលអញ្ចឹងធ្វើឲ្យខ្ញុំអស់អារម្មណ៍លេងហ
គួរខឹងមែនតើអ្នកនរគ្នាសុកសុកគេដើរចូលប៉មគេសម្រាប់ខ្លួននេះសមដែរវាបាក់មែនតើបាទតែមិនអីទេខំថាអីអ្នកលើដើរស្រួលមិនឃើញថាពេញវាធ្លាក់អីគេថាបាត់គេពី map អស់ហើយបាទបាទសងសឹកវិញបានបាទបាទកុំអាងប៉មអាមីយ៉ាបាទកុំអាងប៉មអត់សោះប៉មមិនមែនជាអ្វីដែលយើងគួរសំអាងបានទេបាទខ្ញុំប្រាប់ឲ្យថា level 4គឺខ្ញុំនឹងស៊ីឲ្យមើលបាទស៊ីឲ្យឃើញអាស៊ីក្នុងប៉មទេបាទលើខ្លាច់ប៉មមួយសិនបាទបាច់អត់បាទបាទដាច់ត្រូវតែដាច់បាទអូអែមកស៊ីហេរ៉ូស៊ី free form មកមួយទៀតបាទតការប្រកួតគឺយើងគេបាទយ៉ាលូកាតមកបាទ2ចំដកបាទយើងគួរទៅថយខ្ញុំអត់ជួយចិត្តទេអាលូកាតឯងចូលមកឯងខ្លាំងបាទឃើញថាខ្ញុំអត់ចង់វាយមួយវានឹងទេតែស្ថាតែឡាស្គីវាខ្លាំងពេកបងប្អូនពេលចឹងពិបាកក្នុងការវាយមួយស្មើមែនទេវាបឺតឈាមខ្លាំងមកឡាស្គីវាខ្ញុំភ្លេចប្រហែល100%ក្នុងការឡាយស្ទ្រីលរបស់គេហ្នឹងខ្លាំងបាទគេចូលនៅហ្នឹងងាប់ឡើយបាទឲ្យតែហ៊ានចេញបាទទៅរត់តែម្ដងបាទកុំឲ្យអានចិត្តបាទប្រាប់ហើយថាកុំឲ្យនៅនឹងបាទតែខ្ញុំមានឡាស្គីខ្ញុំស៊ីបាទកុំឲ្យបានចិត្តបាទគាត់អត់ដឹងអាងអីទេបាទតែខ្ញុំមានឡាស្គីគឺខ្ញុំហក់ទៅហើយខ្ញុំអត់ខ្លាចទេបាទបាទប្រទេសយកឈាមយកមកណាសិនណាມັນកើតទេអត់មានអីដាក់ស្គីលឡូវហ่าបាទឃើញថាសុនមកជួយតែជួយអីនេះវិញបាទជួយកញ្ញាយើងវិញសិនបាទបើទៅអត់តន់ទេបាច់ប៉មហីបាទបាទគាត់នឹងជួយបានតន់អត់អីបងបាទឃើញថាឃើញខ្ញុំឥឡូវក៏ស៊ីដាច់ប៉មមួយហីបាទឃើញថាមីយ៉ាបាទមីយ៉ានោះហ្នឹងគឺពិបាកវាយអាសុនក៏ពិបាកវាយដល់សារទៅមកវាច្រាមពេកមានប្រកតបថយហ្នឹងខោយសិនមកអូកូឡាយកអសុនសំអោយងាប់បងអត់ងាប់ទៅអត់ងាប់ទេបាទអូកូឡាក៏គ្នាយើងវាយចាំបន្តិចអូល្អមែនទេណាអូ shit អូ shit អស់ last skill មាន last skill អស់ស៊ីបានបាត់វិញអូបាទ set មែនតើខ្ញុំមាន last skill មិនខ្ញុំស៊ីបានហើយខ្ញុំចំណាយ last skill ខុសលើអសុនមិញបាទសាមមែនតើអូយលេងខុសមួយដៃអ្ហាហ៊ូកុំអីត្រូវស៊ីឈ្មោះអីគេចេះបាទអត់មានឈ្មោះមើលទេហេរ៉ូនេះខ្ញុំភ្លេចឈ្មោះបាទខ្ញុំអីស៊ីអាឆាចកនឹងបានបាត់ហើយបាទនិយាយត្រង់ខ្ញុំដឹងទៅវាដេញខ្ញុំដែរប៉ុន្តែខ្ញុំអស់ឡាស្គីបាទមានឡាស្គីកប់បាត់ហើយអូសែតមែនតើអ្ហាខុសគ្នាកុំអីហ្នឹងស៊ីវាបានបាត់ហើយសាមមែនអត់អីទេអរគុណយើងឈាមលេងឡើងទៅណាអត់អីហ្គេមនេះខ្ញុំគិតថាអាចលេងបានដូចពួកគ្នាលេងត្រូវដៃគ្នាតែខាងគេលេងជាធីមជាងយើងខ្លាំងប៉ុន្តែខ្ញុំយល់ថាដៃនេះល្អជាងហ្គេមទី1ដែលខ្ញុំបងប្រហោះលេងត្រង់បើជាងបាទអានប៊ីនេះគឺកប់ស្រីលេងល្អហើយថាទៅទុកប៉មកណ្ដាលមួយហ្នឹងគេដើរជាធីមឡងជាងបាទគ្នាខ្ញុំចូលទៅងាប់ទៀតហើយបាទអត់ជុលទេបាទចូលទៅមួយមួយទៀតហើយមួយមួយទៅពេលអញ្ចឹងពិបាកលេងណាអ្នកនរគ្នាចូលគេស៊ីហ្វ្រីហ្វ្រីអញ្ចឹងពិបាកណាពិបាកមែនតើបាទគ្នាខ្ញុំបាទឃើញតែទៅប៉តេគេទៀតហើយបាទទៅជួយមិនតាន់ទេមកទៅបាទអាសុនអញគុំមកយូរហើយ
mà ấy đấy mà à, lúc chiêm pin mà chạm mây nhưng lần ai thâm thích nhưng tôi cặp viêm mà đau lặp tay một đầu mà nhà sai chi vì chỉ mình match về chân vì mình skill chân chỉ xem mình skill stand về chân bạn vài viêm thì chạm nhưng mình là skill châu si được rồi Clash à, mấy mấy cái cứ thom đá thom đá mua nhôm đấy. Last kia cái nhôm ở Clash về đấy, ta tại về kịch bán cho mình bling ngày về trang bị chập về ở chop đấy. Tại khi tham việc toàn tao à, cho nhôm nó chăm si về tiền rồi. Bốn chăm si ấy mong. Bà khen ô chọc rồi. Em mi load legendary ấy cái chọc ấy mà. Ồ, khinh hạ vỉa thiên màu ấy. Nhìn thấy nó chăm xí, xí to ở bát à, ớt ôi mẹ anh thoải chất ấy. Được thế hả? À, Luca nó rụt răng nát chương lao một lửa à. Cứ nhỏ ăn bọc tiết thế à. Ba, thôi à. Khởi nè mà cái máu lươn nào mà nhưng lên cho chết mơ mẹp tôi nhỉ ông này mơ mẹp tôi chết ngóp một khá này nếu nhau mà buôn nẹ thật đánh xì mà nẹ ăn một tục bom đấy mà bà nhóm ăn đâu thế nhóm con là đâu có bị đau lên lên đấy hay rút đam vong mà bởi linh miên mua vậy và rút sân hạt cá đấy mà mau chỉ tọp cha nàng tục chóp lục rẻ hơi hay sát đồng mấy fighter hay nhâm lên mà chết nè ơi tầm khác ơi tầm vi hiên châu và châu mặc bom hắn ơi tầm châu đó mà cứ với bạn bên tay mà mê cái chỉ là cái nặng mê ấy mê fighter hay item cái cọp chẳng nhưng bạn lên như muối mà hay khi những đạo chung vậy sao xin lòng tao tía là tao sống mà ăn lúc tẹp bị đay ngọp à chỉ vật pi thế mà nè nhóm châu sơn quọp mà đâu mũi nhưng mà trốn đấy mà lấy nhóm chết đỏ đấy mà tao tiện nói à tao mũi tiện đấy mà ăn lúc tẹt tập pi đáy đấy mà ăn trốn đấy mà hai đây cầm đâu nghe tập vay cao phóng hay nó nghe tập vay cao phóng nhưng ăn trốn thằng đấy nè và mình thấy mà dưng lên nhà chlap tích tắc ớt mà nó khi đầu quay ở cái sim đó mùi đầu mùi được cao phòng và dưng quay chỉ thêm dưng sẽ khâm á sao chỉ lóng còn sẽ qua kê chỗ phòng mùi mắc khâm xì mùi rồi này nó khi lên chẳng là chỗ ok kê quay vào đâu mà nẹp đâu mà nẹp vì bạn mình thấy mà game đấy khi nhóm bị bạn lên chỉ muối về chẳng lên chỉ là cái nào thêm mấy còn lên chỉ là nè tại anh hãy chỗ lời quay mùi phạm mùi phạm cúp bảy đa hero mà vì nãy có bảy china kê đấy mà bạn mình tên à ngặt mình tên xong sai là kê si mê dễ đấy à ô si mẹ mà si dễ à là game đấy quá khơi nhá mà kia nhóm mà tao tiếp à ăn chốt nhưng ăn chốt sao được không à ăn chốt mình chốt tí mà đi mà slow vài viên mới vậy xin chào đấy ai thâm cái cọp ấy mà và con vay thêm sẽ không ấy mà làm khăn kia nhau ăn vay thêm do làm đó mà nó kia lê tao tại anh vay mùi pram mà tua bảy đa hero mà vì nay cần đêm xin anh kể lại mà và quả thật lên thư thư đang là cái kém lắm kém thì pi đấy đó mà không ai kế mà và họ YouTube tiếp hay tôi lên trắng mà thì bạn bên tay này không nè chọc tèm không à ô chất à và khách hàng hay nâng video thì pi bọc nhóm cư trở bàn bay leo thì đây là ở nếu và chân sinh không thể ở nên là chỗ chất ở cả chút xa project bài nụp nụp bọc nhau mà chẳng cũng thích comment like lời video chúng ta subscriber thì channel bọc nhóm phong ok chẳng ở con chân bị bên đó nha.